នារសៀលថ្ងៃទី23ខែធ្នូឆ្នាំ2019កន្លងមកនេះរដ្ឋបាលខេត្តបានរៀបចំប្រជុំស្តីពីដំណើរការសមាហរណកម្មបុគ្គលិកដែលកំពុងបម្រើការងារនៅតាមរដ្ឋបាលក្រុងស្រុកខណ្ឌនិងការិយាល័យជំនាញនានាថ្នាក់ក្រោមជាតិក្រុងស្រុកខណ្ឌនៅក្នុងរចនាសម្ព័ន្ធថ្មីនៃរដ្ឋបាលក្រុងស្រុកខណ្ឌក្រោមវត្តមានលោកគិតសភាអភិបាលរងខេត្តតំណាងឯកឧត្តមតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីលោកស្រីប្រធានអនុប្រធានមន្ត្រីជំនាញខេត្តជាច្រើនរូបនៅសាលប្រជុំសាលាខេត្តលោកកិតសុផាអភិបាលរងនៃគណៈអភិបាលខេត្តបានថ្លែងថាយោងតាមលិខិតលេខ071សនណបានបញ្ជាក់ថាការធ្វើសមាហរណកម្មបុគ្គលិកទៅក្នុងរចនាសម្ព័ន្ធថ្មីនៃរដ្ឋបាលក្រុងស្រុកខណ្ឌត្រូវធានានិងគោរពឲ្យបាននៅគោលការណ៍សំខាន់ដូចជាធានានៅគោលការណ៍ប្រសិទ្ធភាពពិគ្រោះយោបល់តម្លាភាពអព្យាក្រឹតនិងសមធម៌ធានានៅអត្ថប្រយោជន៍នានារបស់បុគ្គលិកដូចជាក្របខណ្ឌឋានន្តរស័ក្តិឋានៈប្រាក់បៀវត្សរ៍និងប្រាក់ឧបត្ថម្ភផ្សេងៗធានានៅនិរន្តរភាពការងារនៅតាមរដ្ឋបាលក្រុងស្រុកខណ្ឌនិងការផ្ដល់សេវានានាទាំងក្នុងដំណាក់កាលធ្វើសមាហរណកម្មនិងក្រោយពេលធ្វើសមាហរណកម្មធានាថាមន្ត្រីជំនាញនៃវិស័យនីមួយៗត្រូវបានធ្វើសមាហរណកម្មទៅក្នុងការិយាល័យពាក់ព័ន្ធនិងជំនាញរបស់ខ្លួនលោកអភិបាលក្រុងស្រុកខណ្ឌនីមួយៗត្រូវចាត់ចែងរៀបចំបញ្ជីបច្ចុប្បន្នភាពបុគ្គលិកនៃការិយាល័យនិងណែនាំបុគ្គលិកម្នាក់ៗបំពេញសំណុំបែបបទនិងប្រវត្តិរូបសង្ខេបជាដើមដើម្បីគាំទ្រដំណើរការសមាហរណកម្មបុគ្គលិកទៅក្នុងរចនាសម្ព័ន្ធថ្មីនៃរដ្ឋបាលក្រុងស្រុកខណ្ឌនីមួយៗត្រូវបង្កើតក្រុមការងារសម្រាប់រៀបចំផ្ទៃបុគ្គលិកនិងរៀបចំមុខតំណែងគ្រប់គ្រងតាមការិយាល័យនិងអង្គភាពនានាចំណុះឲ្យរដ្ឋបាលក្រុងស្រុកខណ្ឌលោកបានមានប្រសាសន៍បន្តទៀតថារដ្ឋបាលក្រុងស្រុកខណ្ឌត្រូវសម្របសម្រួលសហការរៀបចំកម្មវិធីការងារនិងជំរុញអនុវត្តការងារតាមភារកិច្ចដែលបានកំណត់និងដំណើរការធ្វើសមាហរណកម្មបុគ្គលិកទៅក្នុងរចនាសម្ព័ន្ធថ្មីនៃរដ្ឋបាលក្រុងស្រុកខណ្ឌរួចបញ្ជូនរបាយការណ៍ទៅឲ្យខាងសាលាខេត្តផុតកំណត់ត្រឹមថ្ងៃទី30ខែធ្នូឆ្នាំ2019ខាងមុខនេះ។